អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកគូម៉ាប្រមានគូម៉ាកូពីបើហ៊ានធ្វើរឿងនេះលោកមិនអនុញ្ញាតដាច់ខានចាចង់ដឹងថាតើចំណុចណានោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាម្ចាស់បតមនុស្សដែលបងស្រឡាញ់ជាងគេគឺអូនលោកគូម៉ាដែលជាតារាចម្រៀង ផលិតកម្មថោនបានអះអាងប្រាប់នគរធំកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023ថាការដែលគេយកឈ្មោះលោកទៅប្រើលើអ្នកផ្សេងថាជាឈ្មោះគូម៉ាកូពីនៅលើបណ្ដាញសង្គមTikTokនោះលោកមិនអាចហាមឃាត់គេបានឡើយហើយក៏មិនមានវិធានការនោះទេព្រោះអ្នកទាំងនោះក៏ជាអ្នកគ្រប់គ្រងរបស់លោកដែរប៉ុន្តែអ្នកចម្រៀងសំនៀងផ្អែមរូបនេះថា សូមលែងក្នុងនៃល្អតែបើលែងក្នុងផ្លូវអវិជ្ជមានណាមួយលោកនឹងមិនអនុញ្ញាតនោះទេលោកថាការយកឈ្មោះលោកទៅលែងនៅលើបណ្ដាញសង្គម TikTok នោះມັນបានជួយធ្វើឲ្យលោកល្បីល្បាញថែមទៀតទេដោយសារតែគេឈ្មោះល្បីគេស្គាល់ពីមុនមកហើយតើបានជាត្រូវបានគេយកទៅហៅថាគូម៉ាកូពី រយៈពេលជាច្រើនខែមកហើយដែលគូម៉ាត្រូវបានអ្នកលេង TikTok ឈ្មោះសវណ្ណកូកូបានប្រកាសថាលោកមានមុខមាត់ដូចជាគូម៉ាស៊ីនបេះដាក់តែម្ដងទើបហៅខ្លួនឯងថាគូម៉ាកូពីតែត្រូវបានអ្នកខ្លះរិះគន់ថាឪពុកម្ដាយខ្លួនឯងមិនចង់ដូចបែរជាចង់ទៅដូចគេទៅវិញ ចំណែកតារាសម្ដែងសាច់សខ្ចីម្នាក់មានឈ្មោះថាសៀវមីថែមទាំងបានជំរុញឲ្យសវណ្ណកូកូទៅវះកាត់កែឆ្នៃមុខមាត់ថែមទៀនបើចង់ឲ្យដូចលោកគូម៉ាស៊ីនដោយនាងថែមទាំងប្រមានថាបើមិនអញ្ចឹងទេប្រយ័ត្នមុនទីពេនកែប្រែហៅប៉ុន្តែភ្លាមនោះតារាសម្ដែងសវណ្ណកូកូ បានបោះអាក្រាតទៅសៀវមីថាចរិតមិនកើតជាមនុស្សឆ្អិនក្បាលឆ្អិនកន្ទុយស៊ីកន្ទុយអញ្ចឹងហើយបានជាសងសាបោះបងចូលដោយឡែកតាមព័ត៌មានថាគូម៉ាមិនហ៊ានចេញពីផ្ទះឡើយតាំងពីផ្ទុះរឿងគូម៉ាកូពីនោះព្រោះលោកទៅណាគេច្រឡំតែសវណ្ណកូកូខណៈដែលសវណ្ណកូកូបានអួតថាខ្លួនទៅណាក៏គេច្រឡំថាជាគូម៉ាស៊ីនដែរ យ៉ាងណាគេក៏សម្គាល់ថាមិនមែនតែគូម៉ាម្នាក់ទេដែលត្រូវបានគេយកទៅប្រើលើឈ្មោះអ្នកផ្សេងថាជាគូម៉ាកូពីនោះព្រោះលោកអ៊ីណូនិងកែវិស្នាជាដើមក៏មានអ្នកគាំទ្រតាំងខ្លួនថារូបគេជាអ្នកដូចតារាទាំងនោះរហូតបែងចែកមិនចាញ់ថាដាក់ឈ្មោះអ្វីក៏ហៅថាកូពីតែម្ដង គូម៉ាបានឲ្យដឹងថាលោកនៅតែបន្តច្រៀងឲ្យផលិតកម្មថោនតទៅទៀតដោយកងត្រានៅមានរយៈពេលយូរឆ្នាំទៀតហើយបើទោះជាពេលនេះតារាសំខាន់ពីរឌួងគឺមេសុកសុភានិងខេមបានចេញក្តីតែលោកគិតថានោះគឺជាការសម្រេចចិត្តរបស់ពួកគាត់ចំណែកចំណងស្នេហាជាមួយស្រីស្អាតម៉ៅគឹមធីដាវិញលោកថាមានភាពចុះសម្រុងគ្នាដោយរលូន ចាពេលនេះលោកគូម៉ាប្រមានគូម៉ាកូពីបើសិនជាយកឈ្មោះលោកទៅប្រព្រឹត្តរឿងមិនល្អណាមួយនោះលោកមិនអនុញ្ញាតដាច់ខានបើសិនជាក្នុងនេះសបាយសប្បាយគឺអត់បញ្ហាឡើយកុំឲ្យតែមានការប៉ះពាល់រឿងអ្វីមួយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា